ម៉ូរ៉ាតាមិនចង់ត្រឡប់មកឆែលស៊ីតែចង់បន្តជាមួយអាត់លីតិកូម៉ាឌ្រីតខ្សែប្រយុទ្ធសញ្ជាតិអេស្ប៉ាញកីឡាករអាវ៉ារ៉ូម៉ូរ៉ាតាបានលើកឡើងប្រាប់សារព័ត៌មានម៉ាកាថាខ្លួនគិតច្បាស់ហើយថាខ្លួននឹងបន្តជាមួយក្លឹបអាត់លីតិកូម៉ាឌ្រីតកីឡាកររូបនេះបានបន្តថាខ្ញុំគិតច្បាស់ហើយថាខ្ញុំនឹងបន្តនៅទីនេះហើយមិនដែលគិតថានឹងចេញពីទីនេះឡើយខ្ញុំចង់ឲ្យមានដំណោះស្រាយបានលឿនកាន់តែឆាប់កាន់តែល្អសម្រាប់ទៅលើបំណងចង់ឲ្យក្លឹបអាត់លីតិកូទិញផ្ដាច់ខ្លួនពីក្លឹបឆែលស៊ីកីឡាកររូបនេះបានបន្តទៀតថាខ្ញុំសប្បាយចិត្តជាមួយអាត់លីតិកូម៉ាឌ្រីតហើយខ្ញុំចង់ចំណាយពេលដែលមាននៅក្នុងអាជីពរបស់ខ្លួននៅទីនេះសូមបញ្ជាក់ផងដែរថាខ្សែប្រយុទ្ធសញ្ជាតិអេស្ប៉ាញរូមីត្រូវបានផ្ទេរមកលេងនៅក្លឹបអាត់លីតិកូម៉ាឌ្រីតពីក្លឹបឆែលស៊ីក្នុងលក្ខខណ្ឌខ្ចីជើងកាលពីខែមករាឆ្នាំ2019កន្លងទៅនេះមែនឆេស្ទ័រយូណៃតេដចេញតម្លៃខ្លួនសម្រាប់តារាឆ្នាំខ្លួនមួយរូបដែលនឹងត្រូវវាយចេញនៅរដូវក្តៅខាងមុខនេះក្លឹបបីសាយក្រហម Manchester United នឹងត្រូវកាត់បន្ថយតម្លៃខ្លួនចំនួន6លានផោននៅមីលូចេញនៅខ្សែការពារបាទ Marco Rojo ដែលកំពុងមានបញ្ហារបួសនៅរដូវក្តៅខាងមុខនេះគួរបញ្ជាក់ផងដែរថាកីឡាករសញ្ជាតិអាហ្សង់ទីនវ័យ29ឆ្នាំរូបនេះអាចចូលលេងត្រឹមតែ6ប្រកួតប៉ុណ្ណោះសម្រាប់ក្រុម Manchester United កាលពីរដូវកាលមុននឹងបង្ហាញខ្លួនតែ12លើកសម្រាប់រដូវកាលនេះនឹងត្រូវអនុញ្ញាតឲ្យចាក់ចេញពីទឹកដី Old Trafford នៅរដូវក្តៅខាងមុខនេះដោយគ្រូបង្វឹកថ្មីលោក Ole Gunnar Solskjaer ជាស្ដែង Marco Rojo បានចូលរួមជាមួយក្រុម Manchester United ក្នុងតម្លៃខ្លួន16លានផោនពីក្លឹប Sporting Lisbon កាលពី5ឆ្នាំមុនប៉ុន្តែរូបគេបានរងរបួសជាបន្តបន្ទាប់យ៉ាងណាមិញដោយសារតែកំពុងជួបបញ្ហារបួសក្រុម Manchester United នឹងត្រូវបង្ខំចិត្តកាត់បន្ថយតម្លៃខ្លួនដល់ទៅ6លានផោនពីតម្លៃដែលទិញចូលសម្រាប់កីឡាកររូបនេះនោះមានន័យថាក្លឹបមួយណាដែលពេញចិត្តលើរ៉ូជូអាចចំណាយត្រឹមតែ6 10លានផោនប៉ុណ្ណោះដើម្បីចុះហត្ថលេខាលើកីឡាកររូបនេះ